បាទសូមស្វាគមន៍រីករាយពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសូមតាមដានជាមួយនៅព័ត៌មាន Channel Medium New របស់ខ្ញុំបាទថ្ងៃនេះក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាផ្ទុះបាត់បាត់ថ្មី2022ជាស្នាដៃនិពន្ធទំនុកច្រៀងដោយ DJ Kdep ច្រៀងដោយអប់សកុនកញ្ញាChhorn Sovannareachចេញមិនទាន់បានប៉ុន្មានផងមានអ្នកទស្សនាដល់ទៅបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសូមជួយចែកស្ ਿਆ បាទម្នាក់មួយ Subscribe ពីជឿនិងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃបាទក៏សូមរីករាយសម្រាប់ជាមួយខ្ញុំបាទដូចតទៅនេះបាទកាលពីថ្ងៃទី25ខែធ្នូឆ្នាំ2021កន្លងទៅនេះប្រតិកម្មហុងមាសបានបញ្ចេញបទចម្រៀងដល់ថ្មីស្រឡៅមួយបទដែលមានចំណងជើងថា2022ដែលជាបទចម្រៀងនេះគឺជាស្នាដៃនិពន្ធទំនុកច្រៀងដោយ DJ Kdep និងច្រៀងដោយអ្នកនាងអង្គសកុនកញ្ញានិងលោកChhorn Sovannareach សម្រាប់អត្ថន័យនៅក្នុងបទចម្រៀង2022នេះ DJ Kdep បាននិពន្ធទំនុកច្រៀងបានយ៉ាងល្អនិងមានអត្ថន័យអប់រំថែមទៀតផងដើម្បីអបអរសាទរឆ្នាំថ្មីព្រមទាំងដាស់តឿនប្រជាជនខ្មែរយើងកុំឲ្យខ្ជិលច្រអូសខិតខំធ្វើការកុំឲ្យគេដៀលថាអត់កំណើតនៅមានអត្តន័យអប់រំជាច្រើនទៀតយើងសូមរៀបទ្របត្រឹមប៉ុណ្ណឹងចុះដោយឡែកងាកក្រឡេកមកមើល view សម្រាប់បទចម្រៀងមួយបទនេះវិញចេញមិនទាន់បានពីថ្ងៃផុសស្រួលបួលផងមានអ្នកចូលទស្សនា 500k view បាត់ទៅហើយដូច្នេះបានពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតាក់ទងជាបទចម្រៀងបាទចេញថ្មីតែម្ដងបាទគឺ2022ដែលជាការនិពន្ធទំនុកច្រៀងដោយ DJ Kdep អ្នកដែលធ្វើការបកស្រាយបទចម្រៀងនោះគឺបានអ្នកនាងអោកសកុនកញ្ញារួមជាមួយនឹងតារាចម្រៀងលោកChhorn Sovannareach បាទចុងចប់នេះព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នាំដល់ខ្ញុំបាទរកកំហុសបាទខុសឆ្គងទាំងឡាយឬក៏មានពាក្យលលុះខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាករុណានិងអភ័យទោសផងបាទក៏សូមអរគុណនិងសូមជម្រាបលាបាទ